គម្ពីរយ៉ូណាសជំពូក1ពីខ4ដល់ខ10ឥឡូវនេះសូមយើងពិចារណាពីព្យុះសមុទ្រ1យ៉ូណាសជំពូក1ខ4ប៉ុន្តែព្រះយេហូវ៉ាទ្រង់ធ្វើឲ្យមានខ្យល់យ៉ាងខ្លាំងបក់មកលើសមុទ្រដូច្នេះកើតមានព្យុះយ៉ាងធំនៅសមុទ្រដល់ម្លេះបានជានាវារកល់តែនឹងបែកបាក់អស់ទៅប៉ុន្តែព្រះយេហូវ៉ាទ្រង់ធ្វើឲ្យមានខ្យល់យ៉ាងខ្លាំងបក់មកលើសមុទ្រព្យុះសមុទ្រនេះមិនមែនជាព្យុះសមុទ្រធម្មតាទេព្រះជាម្ចាស់ទ្រង់បង្កើតឲ្យមានព្យុះសមុទ្រមួយនេះដើម្បីសម្រេចផែនការដ៏ធំមួយរបស់ទ្រង់ដំណើរនេះយើងបានជម្រាបតាំងពីមុនម្ដងរួចមកហើយថាព្យុះសមុទ្រនេះមិនមែនជាព្យុះសមុទ្រដែលបង្កឡើងដោយធម្មជាតិទេព្យុះសមុទ្រដ៏កាចសាហាវនេះកើតឡើងដោយសារកិច្ចការរបស់ព្រះជាម្ចាស់ទ្រង់ធ្វើឲ្យមានព្យុះសមុទ្រនោះតាមលក្ខណៈអធិធម្មជាតិព្រះជាម្ចាស់បង្កើតឲ្យមានព្យុះសមុទ្រដ៏ខ្លាំងបក់បោកមកលើនាវាដោយសារទ្រង់មានបំណងល្អចំពោះមនុស្សដែលព្រះអង្គបំរុងនឹងផ្ដល់ឱកាសឲ្យគេបានធ្វើការសម្រេចចិត្តទទួលសេចក្តីសង្គ្រោះពីទ្រង់ផ្ទុយពីព្យុះសមុទ្រដ៏កាចសាហាវខាងលើកាលព្រះអង្គម្ចាស់យេស៊ូវយាងជាមួយពួកសិស្សទ្រង់កាត់សមុទ្រកាលីលេមានព្យុះសមុទ្រដ៏កាចសាហាវមួយកើតឡើងយ៉ាងដូច្នោះដែរព្យុះសមុទ្រនោះក៏កើតឡើងដោយសារកិច្ចការអធិធម្មជាតិប៉ុន្តែព្រះជាម្ចាស់ទ្រង់មិនបានធ្វើការនោះទេគឺសាតាំងវិញជាអ្នកបង្កឲ្យមានព្យុះសមុទ្រដ៏កាចសាហាវនោះពេលនោះព្រះអម្ចាស់យេស៊ូវទ្រង់ផ្ទំលក់នៅលើទូកក្នុងពេលពួកសិស្សរបស់ទ្រង់កំពុងនាំគ្នាភ័យស្លន់ស្លោលោកទាំងនោះគិតថាលោកត្រូវចោលឆ្អឹងនៅកណ្ដាលសមុទ្រក្នុងពេលនោះហើយពួកសិស្សភ័យពីព្រោះលោកគិតថាព្យុះសមុទ្រនេះអាចធ្វើឲ្យទូករបស់លោកលិចទៅក្នុងសមុទ្រជាប្រកបហេតុអ្វីបានជាសាតាំងធ្វើឲ្យមានព្យុះកំណាចដ៏សាហាវនោះសាតាំងមានវត្ថុបំណងអាក្រក់ចង់ធ្វើគុតព្រះអម្ចាស់យេស៊ូវដោយពន្លិចទូករបស់ទ្រង់ប៉ុន្តែតើនរណាមួយអាចធ្វើគុតព្រះជាម្ចាស់បានក្នុងអំឡុងពេលនោះលោកពេត្រុសបានអំពាវនាវដល់ព្រះអម្ចាស់យេស៊ូវថាតើព្រះអង្គមិនគិតថាយើងស្លាប់ឥឡូវទេឬហេតុការណ៍នោះពិតជាកើតមានយ៉ាងដូច្នោះមែនបើព្រះអម្ចាស់យេស៊ូវទ្រង់មិនបានធ្វើអន្តរាគមន៍នៅក្នុងខណៈនោះព្រះអម្ចាស់យេស៊ូវគ្រីស្ទជាព្រះដែលមានជាស្ដាគ្រប់គ្រាន់អាចបញ្ជាគ្រោះថ្នាក់ទាំងបាមានដែលសាតាំងចង់ធ្វើមកលើអង្គទ្រង់ក៏ដូចជាពួកសិស្សរបស់ទ្រង់ដែរព្រះបង្គាប់ឲ្យព្យុះសមុទ្រឈប់បក់បោកគំរាមកំហែងមកលើអាយុជីវិតរបស់ពួកសិស្សទ្រង់ព្រមទាំងមនុស្សជាច្រើនទៀតដែលជិះទូកតូចៗតាមពួកសិស្សព្យុះកំណាចនោះបង្កើតឡើងដោយសាតាំងព្រោះគាត់មានបំណងអាក្រក់លើព្រះអម្ចាស់យេស៊ូវនិងជំនានិជនដែលដើរតាមព្រះអម្ចាស់យេស៊ូវគ្រីស្ទចំណែកឯព្យុះសមុទ្រដែលកើតឡើងក្នុងកាន់ព្រះគម្ពីរយ៉ូណាសព្រះជាម្ចាស់ប្រើព្យុះនោះសម្រាប់ជាវត្ថុបំណងល្អរបស់ទ្រង់តើអ្វីជាវត្ថុបំណងល្អរបស់ទ្រង់ព្រះអង្គប្រើព្យុះកំណាចដើម្បីផ្ដល់ការសង្គ្រោះដល់មនុស្សរាប់លាននាក់ដែលរស់នៅជុំវិញកវលទីក្រុងនីនីវេព្យុះកំណាចនោះញ៉ាំងឲ្យហោរារបស់ទ្រង់ដែលកំពុងដើរខុសផ្លូវឲ្យត្រឡប់មករកផ្លូវត្រូវដើម្បីដើរតាមព្រះជាម្ចាស់វិញយូណាសជំពូក1ខ5ឯពួកជើងឈ្នួលក៏ស្លុតចិត្តហើយគ្រប់គ្នាបានអំពាវនាវដល់ព្រះរបស់ខ្លួនគេបោះទំនិញទាំងប៉ុន្មានដែលនៅក្នុងនាវាចោលទៅក្នុងសមុទ្រដើម្បីនឹងធ្វើឲ្យនាវាបានស្រាលឡើងឯយូណាសលោកបានចុះទៅដេកនៅខាងក្នុងនាវាហើយក៏លក់សពទៅអ្នកដើរនាវាទាំងនោះសុទ្ធតែជាអ្នកជើងថ្នឹកខាងដើរសំពៅក្នុងមហាសាគរមេឌីតេរ៉ាណេ
ឆ្នាំងបាយរបស់អ្នកទាំងនោះមិនរលំដោយសាររបររកស៊ីដែលគេធ្វើដំណើរនៅលើសមុទ្រនោះក៏ឡងមកគេធ្លាប់ជួបប្រទះនឹងព្យុះសមុទ្រជាច្រើនលើកតែព្យុះសមុទ្រមួយនេះមានលក្ខណៈខុសស្រឡះពីព្យុះសមុទ្រធម្មតាគេដឹងភ្លាមថាព្យុះសមុទ្រនេះជាកិច្ចការរបស់ព្រះណាមួយអង្គនៅក្នុងកាលៈទេសៈបែបនេះតើលោកយូណាសដែលត្រូវជាហោរារបស់ព្រះជាម្ចាស់កំពុងធ្វើអ្វីខគម្ពីរនេះបានចែងបញ្ជាក់ប្រាប់យើងថាឯយូណាសលោកបានចុះទៅដេកនៅខាងក្នុងនាវាហើយក៏លក់សពទៅកន្លងមកខ្ញុំតែមានសេចក្តីស្កប់ចិត្តប្រកាន់យុត្តិសនៈតាមមតិទូទៅថានៅក្នុងខណៈដែលបុគ្គលម្នាក់ដើរក្រៅបំណងប្រតិយរបស់ព្រះជាម្ចាស់សម្រាប់ជីវិតខ្លួនដោយប្រព្រឹត្តអំពើបាបណាមួយបុគ្គលនោះតែងមានបញ្ញាចិត្តរលាកបន្ទាប់មកមិនយូរមិនឆាប់ព្រលឹងរបស់បុគ្គលនោះរងទុក្ខទោសជានិច្ចតើទស្សនៈនេះត្រូវនឹងលោកយូណាសដែរឬទេមែនហើយលោកយូណាសពិតជាបានប្រព្រឹត្តកិរិយាក្រៅពីបំណងផតីរបស់ព្រះជាម្ចាស់ចំពោះរូបលោកផ្ទាល់ព្រះអង្គចាត់បញ្ជូនឲ្យលោកទៅបម្រើព្រះអង្គនៅទិសខាងកើតទុយទៅវិញលោករត់គេចពីព្រះជាម្ចាស់សំដៅទៅទិសខាងលិចតាមពិតលោកត្រូវធ្វើដំណើរទៅទីក្រុងនីនីវេដើម្បីប្រកាសព្រះបន្ទូលតែលោកបែរជាទិញសម្បត្តិនីវេធ្វើដំណើរឆ្ពោះទៅទីក្រុងតាសិសដែលជាទីក្រុងស្ថិតនៅក្នុងលោកខាងលិចវិញទោះជាលោកយូណាសប្រព្រឹត្តកិរិយាផ្ទុយពីបំណងផតីរបស់ព្រះជាម្ចាស់ក៏ដោយលោកមានសេចក្តីប្រកាសក្នុងចិត្តថាអ្វីអ្វីទាំងអស់ដែលលោកធ្វើសុទ្ធតែត្រឹមត្រូវលោកមានសេចក្តីសុខដល់ព្រលឹងរបស់លោករហូតដល់លោកអាចសម្រានលក់យ៉ាងស្កប់ស្កល់ក្នុងពេលដែលពួកអ្នកដើរសំពៅទាំងបាម៉ានភ័យខ្លាចយ៉ាងស្លន់ស្លោពួកអ្នកដើរសំពៅនាំគ្នាក្រាបថ្វាយបង្គំរូបព្រះរៀងរៀងខ្លួនតាមតែចិត្តគេនឹកឃើញចំណែកហោរាយូណាសលោកសម្រានលក់យ៉ាងស្កប់ស្កល់ឆ្លងកាត់ភ្យុះសមុទ្រដ៏សែនកំណាចយូណាសជំពូក1ខ6ដូច្នេះនាយនាវាក៏មកឲ្យលោកសួរថាមនាលអ្នកតមុខអើយអ្នកធ្វើអីដូច្នេះចូលក្រោកឡើងអំពាវនាវដល់ព្រះនាយអ្នកទៅក្រែងទ្រង់នឹកចាំពីយើងដើម្បីមិនឲ្យយើងត្រូវវិនាសឡើយនាយនាវាបានធ្វើដំណើរត្រួតពិនិត្យសំពៅរបស់លោកពេលសំពៅកំពុងទទួលការបោកបក់ដោយភ្យុះកំណាចគប់ជួនពេលនោះនាយនាវាបានជួបនឹងលោកយូណាសកំពុងដេកលក់សមុខយ៉ាងខ្ទរលោកបានតណ្ដឹងសួរដល់លោកយូណាសថាឱមនុស្សតមុខអើយតើឯងដេកតមុខអីម្លេះបានជាភ្យុះកំណាចដល់ធំម្លេះទៅហើយនៅមិនទាន់ភ្ញាក់ទៀតណានាណានាមិនដឹងទេតែលោកយូណាសដែលជាហោរារបស់ព្រះជាម្ចាស់រត់គេចពីព្រះភ័ក្ត្រទ្រង់សម្រានលក់យ៉ាងសែនសុខសាន្តក្នុងពេលដែលភ្យុះសង្គ្រាមបោកបក់មកលើនាវាមនុស្សមិនសំពៅមានតែលោកយូណាសម្នាក់គត់ដែលអាចសម្រានលក់លុះនាយនាវាឃើញយ៉ាងដូច្នោះលោកបានបន្ទោសដល់លោកយូណាសថាក្រោកឡើងអំពាវនាវហៅរោព្រះរបស់ឯងក្រៃលោយើងទាំងអស់គ្នាត្រូវស្លាប់វិនាសបាត់បង់ទាំងអស់គ្នាទៅបន្ទាប់មកលោកយូណាសបានឡើងមកលើសំពៅរួចហើយឃើញថាគ្រប់គ្នាសុទ្ធតែមានការភ័យស្លន់ស្លោត្បិតភ្យុះកំណាចនោះអាចធ្វើឲ្យសំពៅលិចលង់ទៅក្នុងមហាសាគរយូណាសជំពូក1ខ7រួចគេជំនុំគ្នាថាចូលយើងចាប់ឆ្នោតឲ្យបានដឹងជាការអាក្រក់នេះកើតដល់យើងដោយព្រោះអ្នកណាដូច្នេះគេក៏នាំគ្នាចាប់ឆ្នោតហើយឆ្នោតនោះត្រូវលើយូណាសបើតាមអត្ថបទខាងលើយើងមើលទៅហាក់ដូចជាព្រះជាម្ចាស់យល់ស្របនឹងវិធីដែលអ្នកសំពៅទាំងនោះប្រើ
ពួកអ្នកដើរសំពៅរកមូលហេតុដើម្បីសម្រេចឲ្យដឹងថាអ្នកណាមួយដែលធ្វើឲ្យព្រះអង្គមានបតីខ្ញាល់រហូតដល់ចាត់បញ្ជូនឲ្យមានភ្យុះសមុទ្រដល់កាចសាហាវបក់បោកមកលើនាវារបស់គេបើព្រះយល់ស្របយ៉ាងដូច្នោះមែនតើព្រះអង្គសពប្រហែលទេគ្រប់ត្រួតលបែងស៊ីសងដែរឬសូមលោកអ្នកមេត្តាតាមដានដំណើរនេះឲ្យបានស្អិតជាទីបំផុតទើបលោកអ្នកដឹងថាព្រះជាម្ចាស់មិនគ្រប់ត្រួតខ្ញុំនិយាយម្ដងទៀតព្រះជាម្ចាស់មិនគ្រប់ត្រួតវិធីចាប់ឆ្នោតក៏ដូចជាមិនគ្រប់ត្រួតលបែងស៊ីសងគ្រប់ប្រភេទដែរយើងខ្ញុំយល់ថាលបែងស៊ីសងគ្រប់ប្រភេទជាបណ្ដាសាកើតដល់ឯកតបុគ្គលដល់សង្គមនិងដល់ប្រទេសជាតិណាមួយប្រទេសនីមួយនីមួយតែងបង្កើតឆ្នោតជាតិដើម្បីប្រមូលថវិកាចូលក្នុងហិបរបស់រដ្ឋមធ្យោបាយនេះមិនល្អប្រសើរទេការបង្កើតឲ្យមានឆ្នោតជាតិនាំឲ្យប្រជាពលរដ្ឋប្រព្រឹត្តអំពើពុករលួយឯខ្នាតជាតិក៏ត្រូវលើកតម្កើងអំពើពុករលួយដែរការប្រព្រឹត្តអំពើបែបនេះនាំឲ្យមានការហិនហោចដល់ប្រទេសជាងការកសាងប្រទេសជាតិបើយ៉ាងដូច្នោះមែនហេតុអ្វីបានជាព្រះជាម្ចាស់គ្រប់គ្រងការចាប់ឆ្នោតដែលពួកអ្នកដើរសំពៅទាំងអស់នោះបានប្រលប់ធ្វើឡើងការចាប់ឆ្នោតជាទំនឹមទំនៀមរបស់មនុស្សលោកទូទៅដែលរស់នៅលើសកលលោករបស់ព្រះជាម្ចាស់នៅក្នុងករណីនៃការស្វែងរកថាតើនរណាម្នាក់ដែលធ្វើឲ្យមានការអាក្រក់កើតឡើងមកលើសំពៅរបស់គេកណ្ដាលមហាសាគរគេបានធ្វើការចាប់ឆ្នោតដើម្បីឲ្យដឹងរឿងនោះនៅពេលចាប់ឆ្នោតឆ្នោតត្រូវធ្លាក់មកលើលោកយូណាសមែនហើយព្រះជាម្ចាស់ប្រើមធ្យោបាយដោយលែកមួយនេះតែមិនមែនមានន័យថាព្រះអង្គគ្រប់គ្រងវិធីនោះជារៀងរហូតទេក្នុងករណីគ្រូខាបមួយរូបបានហៅព្រលឹងហោរាសាំយូអែលចេញពីទីខ្មោចស្លាប់ក៏ខ្ញុំមិនជឿថាគ្រូខាបរូបនោះមានសមត្ថភាពអាចធ្វើការនោះបានដែរហេតុការណ៍នោះកើតឡើងក្នុងគម្ពីរសាំយូអែលខ្សែទី1ជំពូក28ខ7ដល់ខ20លើសពីនោះទៅទៀតខ្ញុំមិនជឿថាសាតាំងអាចធ្វើការនោះបានឡើយហេតុការណ៍នោះបើកើតមានយ៉ាងដូច្នោះមែនសូមកត់ចំណាំពាក្យបើកើតមានយ៉ាងដូច្នោះមែនគឺជាកិច្ចការរបស់ព្រះជាម្ចាស់ផ្ទាល់នៅលើលោកយើងនេះមានតែព្រះជាម្ចាស់ទេដែលអាចធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញបាននៅក្នុងគម្ពីរវិវរណៈព្រះអម្ចាស់យេស៊ូវមានបន្ទូលច្បាស់ដោយប្រោសទ្រង់ថាអញជាដើមហើយជាចុងវិវរណៈជំពូក1ខ8ព្រះអម្ចាស់យេស៊ូវកាន់សោមនុស្សរស់និងសោសម្រាប់មនុស្សស្លាប់ព្រះអង្គមិនបានប្រគល់សោឋានឃុំពលឹងមនុស្សស្លាប់ឲ្យទៅសាតាំងទេពួកអ្នកដើរសំពៅគេនាំគ្នាចាប់ឆ្នោតតើព្រះជាម្ចាស់អាចប្រើវិធីនេះដែរឬដើម្បីឆ្លើយនឹងសំណួរនេះខ្ញុំសូមធ្វើការពណ៌នាពីបទពិសោធន៍របស់គ្រូកងវិលមួយរូបដែលលោកបានបញ្យលតកតងនឹងហេតុការដែលកើតឡើងក្នុងគម្ពីរយូណាសនៅពេលលោកចូលទៅទទួលការងារពីក្រុមជំនុំមួយគ្រូកងវិលដែលផ្លាស់ចេញទៅនោះលោកបានធ្វើការផ្ដាំផ្ញើជាច្រើនពីហេតុការដែលត្រូវកើតឡើងនៅក្នុងក្រុមជំនុំនៅក្នុងចំណោមការផ្ដាំផ្ញើទាំងនោះលោកផ្ដាំឲ្យមើលគ្រួសារមួយដែលម្ដាយនិងកូនស្រីរបស់គាត់ជាអ្នកជឿប្រងយ៉ាងមុតមាំប៉ុន្តែប្តីដែលជាមេគ្រួសារមិនទាន់បានទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅឡើយយប់មួយនៅពេលធ្វើពិធីបុណ្យណូអែលស្រាប់តែឃើញបុរសនោះចូលរួមក្នុងពិធីនោះដែរ
ពេលឃើញយ៉ាងដូច្នោះលោកគ្រូបានសុំឲ្យអ្នកចាស់ទុំនិងអ្នកទទួលភ្ញៀវទទួលគាត់ឲ្យបានកក់ក្ដៅក្រុមជំនុំនិងលោកគ្រូត្រូវទទួលការរិះគន់ថាអ្នកចាស់ទុំនិងអិសរាជជនរបស់ក្រុមជំនុំជួហួហេតុពេកបានជាចេះតែរាក់ទាក់បុរសនោះយ៉ាងកក់ក្ដៅក្រោយមកនៅពេលធ្វើបុណ្យព្រះអង្គមានបច្ចុប្បន្នរស់លោកគ្រូបានជម្រាបដល់អ្នកចាស់ទុំថាកុំសូវរាក់ទាក់បុរសនោះពេកសូម្បីលោកគ្រូផ្ទាល់ក៏ជម្រាបសួរដល់គាត់មិនជាកក់ក្ដៅខ្លាំងពេកដែរបន្ទាប់ពីពេលនោះមកបុគ្គលរូបនោះបានរិះគន់ថាក្រុមជំនុំមិនរាក់ទាក់ដល់គាត់លោកគ្រូយល់ថាបុគ្គលនេះទោះបីរាក់ទាក់ឬមិនរាក់ទាក់ក៏មិនអាចធ្វើអ្វីឲ្យបានគប់ចិត្តគាត់ឡើយក្រោយមកទៀតលោកគ្រូបានធ្វើដំណើរទៅដល់ផ្ទះដើម្បីសួរសុខទុក្ខគាត់បុរសនោះបានបណ្ដេញលោកគ្រូចេញពីផ្ទះរបស់គាត់កុំឲ្យនិយាយពីរឿងព្រះអម្ចាស់យេស៊ូវប្រាប់គាត់ឲ្យសោះប្រមាណជា6ខែក្រោយមកយប់មួយនោះលោកគ្រូរៀបចំបំរុងចូលសម្រានគណៈនោះយប់ជ្រៅណាស់ហើយលោកគ្រូអធិដ្ឋានរួចហើយត្រៀមខ្លួនចូលសម្រានមុនលោកគ្រូចូលសម្រានស្រាប់តែឮមានមនុស្សគោះទ្វារផ្ទះរបស់លោកលោកក៏ចុះទៅឃើញបុរសម្នាក់នោះចូលមកមានទឹកមុខស្លេកស្លាំងលោកគ្រូបានហៅគាត់ចូលអង្គុយរួចហើយក៏ពិភាក្សាពីបញ្ហាដែលបុគ្គលម្នាក់នោះកំពុងជួបប្រទះលោកអង្គុយបានសួរបួលហើយបុរសនោះជម្រាបលោកគ្រូថាប្រមាណថ្ងៃមុននេះណាលោកគ្រូអ្នកធ្វើការជាមួយខ្ញុំបានយល់សប្តិឃើញថាគាត់នឹងត្រូវស្លាប់ក្នុងពេលឆាប់ឆាប់ពីថ្ងៃក្រោយមកស្ត្រីរូបនោះមានគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតទៅប្រមាណជា2-3ថ្ងៃមុនមានបុគ្គលិកម្នាក់ស្លាប់គាត់បានប្រាប់ថាក្នុងយល់សប្តិនោះខ្ញុំក៏ត្រូវស្លាប់ដែរដូច្នេះមិនយូរប៉ុន្មានខ្ញុំនឹងត្រូវស្លាប់ដែរហើយបុរសនោះជម្រាបសួរលោកគ្រូថាតើខ្ញុំត្រូវធ្វើយ៉ាងដូចម្តេចដើម្បីត្រៀមខ្លួនខ្ញុំសម្រាប់សេចក្តីស្លាប់លើសពីនោះទៅទៀតបរិយរូបនោះបានទទូចសូមឲ្យលោកគ្រូប្រាប់គាត់ថាធ្វើដូចម្តេចដើម្បីឲ្យបានជឿដល់ព្រះម្ចាស់យេស៊ូវផងលោកគ្រូក៏ទាញយកខ្មៅដៃកមួនហើយនឹងកដាស់កសែតមួយសន្លឹកមកគូសពន្យល់ថាព្រះជាម្ចាស់បង្កើតមនុស្សលោករួចហើយមនុស្សលោកបានប្រព្រឹត្តអំពើបាបពូជពងរបស់មនុស្សបានរស់នៅក្នុងអំពើបាបព្រះជាម្ចាស់បញ្ជូនព្រះរាជបុត្រារបស់ទ្រង់ឲ្យមកសុគតនៅលើឈើឆ្កាង3ថ្ងៃក្រោយមកព្រះអង្គរស់ឡើងវិញដើម្បីផ្ដល់សេចក្តីសុចរិតដល់អស់អ្នកណាដែលជឿដល់ព្រះអង្គនៅពេលយប់នោះបុរសម្នាក់ដែលធ្លាប់តែមានចិត្តរឹងរូសក៏ព្រមទទួលជឿព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះក្នុងករណីនេះសាតាំងរុញបុគ្គលរូបនោះរហូតដល់ជ្រុងមួយដែលគាត់ត្រូវធ្វើការសម្រេចចិត្តដោយខ្លួនឯងព្រះជាម្ចាស់អាចប្រើស្ថានភាពបែបនោះដើម្បីឲ្យបុរសរូបនោះព្រមសម្រេចចិត្តថាតើគាត់ត្រូវទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទជាអង្គសង្គ្រោះឬមួយក៏គាត់សម្រេចចិត្តដើរតាមផ្លូវដែលគាត់ត្រូវទៅនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមានកន្លែងដែលចែងថាសូម្បីមនុស្សកំរោលក៏អាចសរសើរដំកើងដល់ព្រះជាម្ចាស់បានដែរដូច្នេះព្រះអង្គអាចប្រើការភ័យខ្លាចរបស់មនុស្សដើម្បីឲ្យគេបែរត្រឡប់មកសរសើរដំកើងដល់ព្រះអង្គវិញអ្នកដែលនៅក្នុងសំពៅទាំងនោះសុទ្ធតែជាអ្នកប្រកាន់ជំនឿអបិយវិធីដែលគេប្រើសម្រាប់ធ្វើការចាប់ឆ្នោតរកមនុស្សណាមួយដែលធ្វើឲ្យរងគ្រោះដល់សំពៅរបស់គេជាវិធីដែលគេតែងប្រើក្នុងអបិយជំនឿប៉ុន្តែទោះជាយ៉ាងនោះក៏ដោយក្នុងកាលៈទេសៈដោយឡែកបែបនេះព្រះជាម្ចាស់ប្រើវិធីរបស់អ្នកដើរសំពៅពេលគេធ្វើការចាប់ឆ្នោតដូច្នេះឆ្នោតក៏ត្រូវចំលើលោកយូណាសបន្តមកទៀតតើមានហេតុការអ្វីកើតឡើងយូណាសជំពូក1ខ8រួចគេសួរពីដំណើរលោកថាចូលប្រាប់យើងតើអ្នកណាបាននាំឲ្យការអាក្រក់នេះមកលើយើងតើអ្នករកស៊ីធ្វើការអីហើយមកពីណាតើអ្នកស្រុកណា
ហើយជាសះអីបើតាមមើលសកម្មភាពដែលកំពុងកើតឡើងនេះលោកយូណាសបានធ្វើការសន្ទនាអស់ពេលមួយរយៈយ៉ាងធំជាមួយនឹងអ្នកដើរសំពៅប៉ុន្តែទោះជាយ៉ាងនោះក៏ដោយលោកមិនបានរាយរ៉ាប់ប្រាប់នាយសំពៅឲ្យអស់សេចក្តីទេលោកមិនបានធ្វើទីបន្ទាល់ពីព្រះជាម្ចាស់ជាព្រះដ៏មានប្រជញ្ញៈបុគ្គលម្នាក់ដែលសម្រេចដើរក្រៅបំណងភក្តីរបស់ព្រះជាម្ចាស់មិនអាចធ្វើទីបន្ទាល់ឲ្យមានប្រសិទ្ធភាពសម្រាប់ព្រះជាម្ចាស់ដំណើរនេះយើងជាអ្នកជឿព្រះអង្គគ្រប់រូបត្រូវជ្រាបឲ្យបានច្បាស់ជានិច្ចតើអ្វីខ្លះដែលលោកយូណាសមិនបានធ្វើការជម្រាបដល់ពួកអ្នកដើរសំពៅអ្នកដើរសំពៅបានតម្ដឹងសួរលោកយូណាសជាច្រើនសំណួរសំណួរទី1គេសួរថាតើអ្នកណាបាននាំឲ្យការអាក្រក់នេះមកលើយើងលោកយូណាសមិនបានឆ្លើយឲ្យចំសំណួរនេះទេសំណួរមួយទៀតគេសួរថាតើអ្នករកស៊ីធ្វើការអ្វីហោរាយូណាសមិនបានជម្រាបអ្នកដើរសំពៅថាលោកជាហោរារបស់ព្រះជាម្ចាស់លោកលាក់រឿងនេះយ៉ាងជិតឈឹងតែម្ដងសំណួរមួយទៀតគេសួរថាហើយលោកមកពីណាហោរាយូណាសមិនបានជម្រាបដល់អ្នកដើរសំពៅថាលោកជាអ្នកស្រុករស់នៅភូមិភាគខាងជើងនៃប្រទេសអ៊ីស្រាអែលទេលោកមិនបានជម្រាបគេពីភូមិកំណើតរបស់លោកដែរសំណួរមួយទៀតគេសួរថាតើអ្នកនៅស្រុកណាលោកក៏មិនបានជម្រាបគេថាលោកជាពលរដ្ឋអ៊ីស្រាអែលគេសួរថែមទៀតថាហើយជាសះអ្វីលោកមិនបានប្រាប់គេថាលោកជាជនជាតិអ៊ីស្រាអែលត្បិតបើប្រាប់គេយ៉ាងដូច្នោះគេនឹងដឹងភ្លាមថាសាសអ៊ីស្រាអែលជាសាសដែលមានការប្រស្រ័យតាក់ទងយ៉ាងជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់ជាព្រះដ៏រស់និងជាព្រះដ៏ពិតលោកមិនបានបញ្យល់គេថាលោកជាហោរារបស់ព្រះជាម្ចាស់ក្នុងនាមលោកជាទូតតំណាងរបស់ព្រះដ៏មានប្រជញ្ញៈរស់និងព្រះដ៏ពិតទេម្យ៉ាងទៀតលោកមិនបានជម្រាបគេថាព្រះជាម្ចាស់បានប្រើប្រាស់លោកឲ្យទៅទីក្រុងនីនីវេដើម្បីនាំដំណឹងល្អនៃសេចក្តីសង្ឃឹមនិងសេចក្តីសង្គ្រោះទៅដល់ប្រជាពលរដ្ឋដែលរស់នៅទីនោះហោរាយូណាសមិនបានជម្រាបអ្នកដើរសំពៅពីដំណើរអស់ទាំងនោះទេហេតុអីពីព្រោះហោរាយូណាសកំពុងដើរក្រៅរងវង្សបំណងភក្តីរបស់ព្រះជាម្ចាស់សម្រាប់ជីវិតលោកដូច្នេះតើលោកយូណាសប្រាប់គេពីអ្វីវិញយូណាសជំពូក1ខ9នោះលោកប្រាប់គេថាខ្ញុំជាសាហេប្រឺហើយខ្ញុំកោតខ្លាចដល់ព្រះយេហូវ៉ាជាព្រះនៃឋានសួគ៌ដែលទ្រង់បានបង្កើតសមុទ្រនិងដីគោកផងលោកគ្រាន់តែប្រាប់គេខ្លះៗពីដំណើររបស់លោកទី1លោកឆ្លើយថាខ្ញុំជាសាហេប្រឺក្នុងនាមលោកជាសាហេប្រឺលោកកំពុងសម្ដែងការពិតជាច្រើនប្រាប់ដល់អ្នកដើរសំពៅទាំងនោះសាហេប្រឺជាសាសដែលក្រាបថ្វាយបង្គំព្រះជាម្ចាស់តែមួយអង្គគត់ព្រះនោះគឺជាព្រះដ៏រស់និងព្រះដ៏ពិតជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីព្រមទាំងសមុទ្រដែលពួកនាយសំពៅទាំងនោះកំពុងឆ្លងកាត់ផងព្រះជាម្ចាស់មានលក្ខណៈខុសពីរូបព្រះសាហេប្រឺមិនថ្វាយបង្គំរូបព្រះទេគឺគេថ្វាយបង្គំដល់ព្រះជាម្ចាស់ជាអង្គនិមាបនិកចម្លើយមួយទៀតហោរាយូណាសជម្រាបគេថាខ្ញុំកោតខ្លាចដល់ព្រះយេហូវ៉ាជាព្រះនៃឋានសួគ៌ដែលទ្រង់បានបង្កើតសមុទ្រនិងដីគោកផងលោកយូណាសជម្រាបដល់អ្នកដើរសំពៅថាព្រះជាម្ចាស់ទ្រង់ជាអ្នកបង្កើតសមុទ្រដូច្នេះហើយបានជាព្រះអង្គអាចធ្វើឲ្យសមុទ្រកម្រើកឡើងបានយ៉ាងខ្លាំងរហូតដល់ពួកដើរសំពៅទាំងនោះមានការភ័យខ្លាចយ៉ាងស្លន់ស្លោព្រះជាម្ចាស់ទ្រង់បង្កើតមហាសាគរព្រមទាំងបង្កើតដីទាំងបាម៉ានដែលមាននៅលើលោកសន្តិវិយយើងនេះពួកអ្នកដើរសំពៅពិតជាធ្លាប់បានឮពីសាសអ៊ីស្រាអែលអ្នកដើរសំពៅទាំងនោះមិនដែលស្គាល់ព្រះដ៏ពិតនិងព្រះដ៏រស់ទេអស់មួយជីវិតរបស់គេគេថ្វាយបង្គំតែរូបព្រះ
យូណាសជំពូក1ខ10ដូច្នេះគេមានសេចក្តីស្ញែងខ្លាចក្រៃលែងហើយក៏សួរលោកថាតើអ្នកបានធ្វើអ្វីដូច្នេះត្បិតបណ្ដាអ្នកទាំងនោះបានដឹងថាលោកកំពុងរត់គេចពីព្រះភ័ក្ត្រព្រះយេហូវ៉ាពីព្រោះលោកបានប្រាប់គេហើយថ្វីត្បិតលោកយូណាសសម្រានលក់យ៉ាងស្កប់ស្កល់មិនមែនមានន័យថាពលឹងរបស់លោកសម្រានយ៉ាងសុខសាន្តដែរនោះទេលោកយូណាសបានជម្រាបដល់អ្នកដើរសំពៅទាំងអស់នោះថាខ្ញុំឡើងជិះសំពៅធ្វើដំណើរទៅទីក្រុងតាស៊ីសដើម្បីសម្រាកកាយតាមពិតព្រះជាម្ចាស់ប្រាប់ឲ្យខ្ញុំទៅទីក្រុងនីនីវេខ្ញុំមិនបានធ្វើដំណើរទៅទីនោះដោយបញ្ជាដែលព្រះជាម្ចាស់បង្គាប់ទេខ្ញុំគេចពីការទទួលខុសត្រូវពេលខ្ញុំចូលរួមដំណើរតាមសំពៅឆ្ពោះទៅទិសខាងលិចលោកយូណាសបានជម្រាបដល់អ្នកសំពៅជាយ៉យ៉តែត្រឹមនោះលោកមិនបានជម្រាបបកស្រាយហេតុការណ៍ទាំងអស់ដល់អ្នកសំពៅទាំងនោះទេបន្ទាប់ពីឮលោកយូណាសបានជម្រាបដល់អ្នកដើរសំពៅជាយ៉យ៉ហើយគេនាំគ្នាសួរចំអកដល់លោកយូណាសថាតើអ្នកបានធ្វើអ្វីដូច្នេះលោកអ្នកបងប្អូនអើយសំណួរនេះជាសំណួរដែលធ្វើឲ្យគ្រីស្ទបរិស័ទគ្រប់រូបឆ្អក់រកឆ្លើយមិនបានប៉ុន្តែទោះជាយ៉ាងនោះក៏ដោយគ្រីស្ទបរិស័ទភាកច្រើនរស់នៅធ្វើឲ្យអ្នកផងទាំងពួងសួរដល់យើងថាតើអ្នកបានធ្វើអ្វីដូច្នេះបើអ្នកជាកូនព្រះជាម្ចាស់មែនខ្ញុំសូមលើកជូននៅឧទាហរណ៍មួយទៀតពីបទពិសោធន៍ជាក់ស្ដែងរបស់គ្រូកងវិលមួយរូបដែលបានបម្រើព្រះអង្គនៅទីក្រុង Los Angeles នៅពេលបម្រើព្រះអង្គនៅក្នុងក្រុមជំនុំនោះមានបុគ្គលមិនជឿមួយរូបបានសំណាត់ពេលជួបលោកគ្រូលោកគ្រូបានជួបសម្ដីជាមួយនឹងបុគ្គលនោះម្ដងរួចមកហើយត្បិតលោកបានទៅធ្វើការអធិប្បាយដល់ពួកអ្នកជំនួញទាំងប្រមាណដែលជួបជុំគ្នានៅទីក្រុងនោះនៅពេលជួបជាមួយនឹងអ្នកជំនួញនោះលោកគ្រូបានបបួលអ្នកជំនួញរូបនោះឲ្យចូលមកថ្វាយបង្គំព្រះអង្គលោកក៏បានមកថ្វាយបង្គំព្រះអង្គដូចតាមការអញ្ជើញរបស់លោកគ្រូបន្ទាប់មកពាណិជ្ជករបានសំណាត់ពេលជួបជាមួយលោកគ្រូនៅពេលពាណិជ្ជកររូបនោះជួបលោកគ្រូលោកសួរថាតើមនុស្សឈ្មោះនេះមួយឈ្មោះនោះមួយជាសមាជិករបស់ពួកជំនុំលោកគ្រូដែរឬលោកគ្រូឆ្លើយថាលោកទាំងនោះមិនមែនគ្រាន់តែជាសមាជិកប៉ុណ្ណោះទេលោកជាអិសរាជជនទទួលខុសត្រូវក្នុងក្រុមជំនុំថែមទៀតផងពាណិជ្ជកររូបនោះអធិញ្ញាខ្ញុំបានស្គាល់អ្នកទាំងនោះជាច្រើនឆ្នាំមកហើយខ្ញុំមិនដែលជឿថាអ្នកទាំងនោះជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទទេពាណិជ្ជកររូបនោះបន្ថែមទៀតថាបើខ្ញុំជឿព្រះអម្ចាស់យេស៊ូវវិញខ្ញុំមិនប្រព្រឹត្តកិរិយារបស់លោកទាំងនោះឡើយលោកគ្រូមានការខ្មាស់អៀនយ៉ាងខ្លាំងដោយសារបានអួតពីបុគ្គលទាំងនោះថាជាអិសរាជជនជាន់ខ្ពស់របស់ក្រុមជំនុំពាណិជ្ជកររូបនោះហាក់ដូចជាបានសួរលោកគ្រូថាតើអ្នកបានធ្វើអ្វីដូច្នេះហេតុនេះហើយបានជាលោកគ្រូមានការខ្មាស់អៀនយ៉ាងខ្លាំងក្នុងនាមបុគ្គលម្នាក់ដែលជាកូនរបស់ព្រះជាម្ចាស់យើងមិនគួរប្រព្រឹត្តកិរិយាណាមួយធ្វើឲ្យអ្នកផងទាំងពួងសួរយើងថាតើអ្នកបានធ្វើអ្វីដូច្នេះបើអ្នកជាកូនព្រះពិតលោកយូណាសច្បាស់ជាមានការខ្មាស់អៀនយ៉ាងខ្លាំងពេលអ្នកដើរសំពៅទាំងនោះបានសួរលោកនៅសំណួរនេះថាតើអ្នកបានធ្វើអ្វីដូច្នេះយើងសូមស្លេះការសិក្សាគម្ពីរយូណាសត្រឹមនេះសិនចុះតម្រាំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្នាបលូអ្នកពិតជាដើរជាមួយនឹងព្រះជាម្ចាស់មែនជីវិតរបស់លោកអ្នកពិតជាប្រទះនឹងព្រះយេស៊ូវជាមិនខាន